ជាប់គុក3ដងមិនស្កប់ចិត្តសមត្ថកិច្ចចាប់វាខ្នោះលើកទី4ករណីជួញដូរគ្រឿងញៀនជនសង្ស័យ2នាក់ដែលធ្លាប់ជាប់ពន្ធនាគារចំនួន3លើកមកហើយនោះត្រូវបានអាវុធហត្ថខេត្តបន្ទាយមានជ័យឃាត់ខ្លួនម្ដងទៀតពាក់ព័ន្ធទៅនឹងករណីជួញដូរគ្រឿងញៀនកាលពីវេលាយប់ថ្ងៃទី29ខែកញ្ញាឆ្នាំ2015ក្នុងសង្កាត់កំពង់ស្វាយក្រុងសិរីសោភ័ណខេត្តបន្ទាយមានជ័យលោកសប៊ុនសឿងមេបញ្ជាការរងកងរាជអាវុធហត្ថខេត្តបន្ទាយមានជ័យបានឲ្យដឹងថាដោយអនុវត្តតាមប័ណ្ណបញ្ជារបស់លោកមេបញ្ជាការអាវុធហត្ថខេត្តលើការលុបបំបាត់ប័ណ្ណល្មើសគ្រឿងញៀនកម្លាំងអាវុធហត្ថបានស្រាវជ្រាវឃាត់ខ្លួនជនសង្ស័យបានចំនួន2នាក់ទី1មានឈ្មោះប៊ុនស៊ីណាតហៅញ៉ាញ់ភេទប្រុសអាយុ32ឆ្នាំនិងទី2មានឈ្មោះរិនតៃហៅថាភេទប្រុសអាយុ28ឆ្នាំទាំង2នាក់មានទីលំនៅនៅក្នុងក្រុងសិរីសោភ័ណខេត្តបន្ទាយមានជ័យអ្នកទាំងពីរនេះសុទ្ធតែធ្លាប់មានប្រវត្តិជាប់ពន្ធនាគារចំនួន3ដងរួចមកហើយក្នុងការបង្ក្រាបសមត្ថកិច្ចបានរឹបអូសគ្រឿងញៀនប្រភេទមេតាមហ្វេតាមីនគ្រាប់ចំនួន252គ្រាប់និងថ្នាំញៀនប្រភេទមេតាមហ្វេតាមីនម៉ាតកកចំនួន1កញ្ចប់តូចម៉ូតូ1គ្រឿងទូរស័ព្ទដៃ2គ្រឿងនិងសម្ភារៈប្រើប្រាស់គ្រឿងញៀនមួយចំនួនទៀតបច្ចុប្បន្នជនសង្ស័យទាំងពីរនាក់កំពុងតែត្រូវបានកម្លាំងជំនាញកសាងសំណុំរឿងបញ្ជូនទៅកាន់តុលាការដើម្បីចាត់ការទៅតាមនីតិវិធី។